បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតែងតែនិយមតាមដាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube កាលណាពេលនេះផងដែរនៅពេលត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងឆ្នាំនាមយូររបស់ខ្ញុំបាទក៏សូមធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាមិនចាំជូទំលាយអកមានសល់អាណិតខ្លាំងណាស់សុកលីនណាច់ចិត្តបោកស្រាយគ្មានសល់ទាំងទឹកភ្នែកថាខ្ញុំខុសខ្លួនឯងដែលខ្ញុំជ្រើសរើសយកគ្រួសារដែលប៉ះពាល់អារម្មណ៍ដល់ថ្នាក់ម៉ាក់ខ្ញុំជួបរឿងមួយនេះបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទសូមជួយចែកសារម្នាក់មួយ Subscribe ពីជាវនិងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្នាប់ជាមួយខ្ញុំបាទដូចតទៅនេះថ្មីថ្មីទៀតហើយភ្នំពេញដោយប្រិយមិត្តបានជ្រាបច្បាស់ហើយថាតាសុកលីនមានរឿងអ្វីកើតឡើងហេតុអ្វីក៏កក្រើកយ៉ាងនេះរំជួលចិត្តស្រក់ទឹកភ្នែកក្រោយទំលាយថាខ្លួនធ្លាប់មានស្វាមីស្រាប់តែសុកលីនរៀបរាប់ទាំងទឹកភ្នែកផ្ដាំទៅកូនថាសូមរំលឹកបន្តិចផងដែលថាសុកលីនគឺជាតារា TikTok ដ៏ល្បីឈ្មោះម្នាក់ដែលតែងតែធ្វើឲ្យគ្រប់គ្នារំសាយទុកមានអារម្មណ៍រីករាយតាមរយៈវីដេអូធ្វើត្រាប់តាមសំឡេងផ្សេងផ្សេងតែបើងាកមើលជីវិតពិតរបស់ស្ត្រីរូបនេះបានដឹងថាកំសត់យ៉ាងណាដោយពេលថ្មីថ្មីនេះសុកលីនបានទំលាយរឿងគ្រួសាររបស់ខ្លួននៅក្នុងបណ្ដាសង្គម Facebook ជាពិសេសរូបគាត់នឹកកូនខ្លាំងណាស់បានត្រឹមខលទៅមើលរូបកូនសំទោបានត្រឹមតែមើលរូបថតនិងខលទៅលេងកូនតាមវីដេអូនៅមិនទាន់អស់ទេនាថ្ងៃទី9ខែសីហាឆ្នាំ2021ម្សិលមិញនេះទៀតសុកលីនដាច់ចិត្តបកស្រាយរឿងទាំងនេះចេញទៀតហើយប្រាប់អ្នកសារព័ត៌មានតារាញូថាសម្រាប់ខ្ញុំផ្ទាល់គឺអត់លាក់ទេខ្ញុំធ្លាប់មានគ្រួសារហើយហើយខ្ញុំមានកូនមួយទៀត7ឆ្នាំហើយប្រុសក្នុងនោះសុកលីនបានបន្តថាដោយសារតែអត់មានរឿងអីត្រូវលាក់បាំងហើយមួយទៀតប្រាប់ឲ្យបងប្អូនដឹងទៅវាបានធូរទ្រង់ដែរហើយពាក់ព័ន្ធជាមួយគ្រួសារគឺយើងបែកបាក់គ្នាយូរហើយប្រហែល6ទៅ7ឆ្នាំនឹងឯងចំពោះកូនខ្ញុំអត់ដែលបានទៅសំទោសអត់ដែលបាននៅជាមួយផងគេនៅជាមួយប៉ាគេខ្ញុំអ្នកកំពុងចាមកូនខ្ញុំនៅបន្ទាយមានជ័យកូនដែលយើងពពុះស្រឡាញ់ខ្លាំងបំផុតសូម្បីតែអ្នកផ្ទះខ្ញុំខាងខ្ញុំផ្ទាល់គឺអត់ដែលបានឃើញពេលធំទេសូម្បីតែពេលម៉ាក់ខ្ញុំចែកថានម៉ាក់ខ្ញុំឈឺក៏អត់បានឃើញចៅដែរគឺអត់មានឱកាសបានឃើញមកមានអារម្មណ៍ថាអត់សប្បាយចិត្តទេមួយទៀតគឺតែងតែលួចជុំម្នាក់ឯងឲ្យតែឃើញកូនគេអញ្ចឹងអាណិតខ្លួនឯងដែរថាហេតុអ្វីអត់ដូចជីវិតគេអញ្ចឹងឃើញគ្រួសារគេដូចមានក្តីសុខហេតុអ្វីបានជាខ្លួនឯងចេញពីកូនភ្លាមមកដល់ផ្ទះវិញម្ដាយស្លាប់ភ្លាមមានអារម្មណ៍តូចចិត្តដូចគេឯងចង្រៃអីចឹងប្រហែលជាខ្ញុំសាងបាបកម្មច្រើនពីជាតិមុនអញ្ចឹងបានខ្ញុំជួបបញ្ហាបែបហ្នឹងមិនចេះចប់មិនចេះហើយអ្វីដែលខ្ញុំជ្រើសរើសខ្លួនឯងខ្ញុំទទួលខ្លួនឯងអញ្ចឹងខ្ញុំអត់ចង់ឲ្យរំខានដល់អ្នកណាទេខ្ញុំសប្បាយចិត្តលាក់
ខ្ញុំសុកចិត្តលាក់ហើយពេលខ្ញុំដើរចេញទៅដល់ផ្ទះក៏ខ្ញុំអត់បានន័យអរឿងគ្រួសារខ្ញុំដែរខ្ញុំថាខ្ញុំរកការងារធ្វើបានខ្ញុំចេញមកដោយសារតែនៅនោះអត់មានការងារអ្វីធ្វើទេអញ្ចឹងកូនទុកឲ្យគ្រួសារខ្ញុំមើលទៅ សុកលីនបន្តទាំងទឹកភ្នែកខ្ញុំខកខ្លួនឯងដែលខ្ញុំជ្រើសរើសយកគ្រួសារដែលប៉ះពាល់អារម្មណ៍ណាក់ដល់ថ្នាក់ម៉ាក់ខ្ញុំធ្លាក់ខ្លួនឈឺគឺខ្ញុំរស់នៅទាំងឈឺចាប់បាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទគឺតកតងជាមួយសុកលីនដែលជាតារាបាទតិកតុកដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងបានបង្ហាញពីខ្សែជីវិតពិតដ៏កំសត់របស់នាងផងដែរបាទ ជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបានរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើសលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនិងសូមជម្រាបលា